កិច្ចសហប្រតិបត្តិការជាមួយនឹងអង្គការពពូនេះយើងធ្វើការរំដោះផ្ទៃដីប្រមាណជា3 គីឡូម៉ែត្រកន្លះទៅ4 គីឡូម៉ែត្រកន្លះក្នុងមួយឆ្នាំជាមួយគ្នាដីតំបន់ដែលមានបញ្ហាគ្រាប់មីននិងយុទ្ធសាស្ត្របន្ទុះហើយក្នុងមួយឆ្នាំអង្គការពពូសហការជាមួយយើងប្រហែលជា60ទៅ70ម៉ឺនដុល្លារជាជំនួយដែលគ្រប់គ្រងមកយើងដូចឆ្នាំ2025ខាងមុខនេះយើងត្រៀមផ្ដល់គាត់ទទួលផ្ដល់ជំនួយមកយើងលើគម្រោងសត្វកដោនេះប្រហែលជា40ម៉ឺនដុល្លារហើយគាត់នឹងជួយទិញសំណក់ពីមជ្ឈមណ្ឌលសំណក់ហិតមីនរបស់យើងនៅកំពង់ឆ្នាំងយកទៅប្រទេសផ្សេងហ្នឹងចំនួន20ក្បាលអញ្ចឹងមួយក្បាលហ្នឹងតម្លៃប្រហែលជា40ដល់4000ទៅ5000ដុល្លារទៅតាមប្រភេទសំណក់ហើយនឹងរយៈពេលដែលគាត់ផ្ដល់ឲ្យយើងវឹកវើទៀតយើងជួយវឹកវើនេះទៀតនេះគ្រាន់តែជាតម្លៃសំណក់តែគាត់ជួយមានកម្មវិធីសម្រាប់ឲ្យយើងវឹកវើសំណក់តម្រូវទៅតាមប្រទេសមួយដែលគេត្រូវការបាទកដោដែលយើងកំពុងតែប្រើប្រាស់បច្ចុប្បន្ននេះមានចំនួន48ក្បាលដែលកំពុងប្រើហើយយើងមានកំពុងវឹកវើនឹង30ក្បាល25 30ក្បាលនៅចន្លោះហ្នឹងបើសិនណាជាធ្លាក់មកទៀតយើងនឹងបំពេញបន្ថែមវាជាម៉ាក់គេដែលយើងបានកំណត់ក្នុងការធានានិរន្តរភាពនៃប្រតិបត្តិការរបស់យើងហើយសំណក់ដែលយើងសហការជាមួយគាត់សម្រាប់កិច្ចប្រតិបត្តិការនេះយើងប្រើសំណក់តែ6ក្បាលទេប៉ុន្តែសំណក់ដែលគាត់យកចេញទៅក្រៅនោះ20ក្បាលសម្រាប់ឆ្នាំក្រោយដៃគូរបស់យើងបើនិយាយពីកដោហ្នឹងមានតែអពពងមួយទេជាដៃគូរបស់យើងហើយប៉ុន្តែសំណក់យើងមានច្រើនដៃគូជាមួយយើងមានស្ទើរតែគ្រប់គម្រោងប្រហែលជា30គម្រោងដែលអង្គភាពស៊ីម៉ាក់កំពុងតែទទួលបានជំនួយអន្តរជាតិទាំងគម្រោងតូចគម្រោងធំហ្នឹងសុទ្ធតែមានការបញ្ចូលគ្នាធ្វើសមនកម្មនៃកិច្ចប្រតិបត្តិការដែលមានទាំងសំណក់គ្រឿងចក្រនិងមនុស្សអញ្ចឹងទៅ